ថ្ងៃនេះគឺថាមានរឿងហួសចិត្តជាខ្លាំងហ្មងបងប្អូនគឺថាប្អូនទេមកពីចំការថាមានអ្នកដកដលងដកអីហ្នឹងហើយខ្ញុំថ្ងៃហ្នឹងក៏រៀបចំទៅចំការដែរបងប្អូនគឺថាទៅមើលចំការដូចគ្នាឬប្អូនទេប្រាប់អញ្ចឹងហើយក៏យើងទៅតែម្ដងអញ្ចឹងណាបងអូនហើយជិះម៉ូតូគឺថាសប្បាយចិត្តណាពេលទៅដល់ចការឃើញដលងឃើញអីអញ្ចឹងនិយាយថាទឹកមុខហ្នឹងគឺថាបាក់អស់ហើយបងប្អូនអើយទឹកចិត្តហ្នឹងក៏វាក្តុកក្តួលអីតាមហ្នឹងដោយសារសោកស្ដាយដលងយើងដែលខំដាំបានហើយវាអស់លីងអីចឹងណាបងប្អូនហើយអ្នកដកដលងនឹងគ្មានអ្នកណាដកទេបងប្អូនអើយគឺថាជ្រូកនៅក្នុងព្រៃចឹងណាវាមករកចំណីរកអីស៊ីចឹងទៅហើយដលងយើងវាមើមវាអីធំវាមកស៊ីមើមស៊ីអីចឹងណាបងអូនហើយក៏មិនដឹងធ្វើយ៉ាងម៉េចទៀតដែរបងប្អូនអើយបើវាឈ្មោះវាស៊ីអស់ចឹងហើយយើងមានតែតាមហ្នឹងបងប្អូនហើយដលងនេះគឺថាដាំតាំងពីខែ10បងប្អូនអើយគឺថាត្រូវ2 3ខែទៀតយើងដកក៏បានដែរនិយាយទៅដលងនេះបើយើងដកពីឥឡូវក៏បានដែរបងប្អូនគ្រាន់តែថាខ្ញុំវារវល់ធ្វើឆ្មៅធ្វើអីបាញ់ជើងដលងជើងអីរហូតចឹងយើងអត់មានពេលដកហើយខែធ្លាក់ភ្លៀងធ្លាក់អីទៀតនិយាយពីមើមធំធំមែនតែនបងប្អូនហើយឥឡូវគឺថាមានអីទេបងប្អូនអើយខ្ញុំមានតែខ្ញុំថតចឹងដោយសារខ្ញុំសោកស្ដាយពេកគឺថាថតប្រាប់បងប្អូនទៅបងប្អូនណាមានចំការឆ្ងាយឆ្ងាយដូចខ្ញុំគឺថាអាសាមកមើលតិចបងប្អូនអើយចំការខ្ញុំគឺថាអត់មកមើលតែកន្លះខែទេគឺថាឡើងអស់លីងហ្មងបើថាមកមើលកន្លះខែមុនយើងដឹងយើងស្រួលការពារទៅមានអីបងប្អូនអើយគឺថាឥឡូវគឺថាជ្រូកវាឈ្មោះវាអីអស់លីងអីដោយសារចំណៃវាអីបងប្អូនអើយយើងនៅក្នុងព្រៃក្នុងអីចឹងណាឥឡូវដឹងធ្វើម៉េចអីបងប្អូនអើយបើយើងថតវីដេអូហើយយើងចេះថតប្រាប់បងប្អូនទៅដើម្បីឲ្យបងប្អូនដឹងអីមកអើតចំការអើតអីចឹងណាបងអូនស្ដាយមែនតើបងអូនអើយ។